វុធីគឺជាមេបញ្ជាការកងពលតូចគាត់បានអេកូទូរស័ព្ទទៅកងវីរសេនាតូចដើម្បីឲ្យស្នើទៅជំរំធំឲ្យយកឡាន BM21 មកបាញ់ទប់ទល់នឹងសត្រូវព្រោះតែពួកគាត់គឺទប់ទល់ជាមួយនឹងសត្រូវលែងចង់ជាប់ហើយប៉ុន្តែនៅក្នុងកងវីរសេនាតូចមិនមានឡាន BM21 ឡើយធ្វើឲ្យពួកគាត់ត្រូវតស៊ូបាញ់ទប់ទល់ជាមួយនឹងសត្រូវដោយអាវុធរបស់ពួកគាត់ទប់ទល់ជាមួយនឹងកំភឿងធំរបស់សត្រូវពួកគាត់បាននិយាយថាចូលចូលកុំខ្លាចវាឲ្យសោះត្រូវតែចូល ដោយសារតែការខ្វះសភាវុធធនធ្ងន់ធ្វើឲ្យវុធីមានការអស់សង្ឃឹមជាខ្លាំងប៉ុន្តែការអស់សង្ឃឹមរបស់គាត់ក៏មិនរាថយក្នុងការទប់ទល់ជាមួយនឹងសត្រូវឡើយប៉ុន្តែហេតុដោយសារតែសត្រូវមានភាពខ្លាំងក្លាជាងក៏បានវាយដណ្ដើមយកទីតាំងឈរជើងរបស់គាត់ដែលគាត់កាន់កាប់យកទៅនឹងសត្រូវត្រូវបានបាញ់កំភ្លើងធំផ្លាងចូលទៅភូមិអ្នកស្រុកធ្វើឲ្យអ្នកស្រុករត់ខ្សឹតខ្សែពេញនឹងកងលំពងឬតែសំឡេងស្រែកនិងសំឡេងកំភ្លើងធំ រីឯវុធីវិញទោះបីជាបាត់បង់នៅកន្លែងឈរជើងយ៉ាងណាក៏ដោយក៏មិនរាថយឡើយក៏នៅតែខំប្រឹងទប់ទល់ជាមួយនឹងសត្រូវរហូតដល់ថ្នាក់ដឹកនាំកម្ពុជាបានបញ្ជូននៅសភាវុធធួនធួនមកដល់ធ្វើឲ្យវុធីមានកម្លាំងចិត្តក្នុងការទប់ទល់ជាមួយនឹងពួកខ្មាំងបន្តទៀត បន្ទាប់ពីថ្នាក់ដឹកនាំកម្ពុជាបានបញ្ជូនសភាវុធធ្ងន់ធ្ងរមកដល់ធ្វើឲ្យវុធីនិងកងទ័ពដទៃទៀតមានកម្លាំងចិត្តក្នុងការទប់ទល់ជាមួយនឹងពួកខ្មាំងបន្ទាប់មកក៏បានវាយបកបង្ក្រាបទៅខ្មាំងហើយក៏ទទួលបានកន្លែងឈរជើងរបស់ខ្លួនមកវិញនិងបានបណ្ដេញពួកខ្មាំងឲ្យរត់ខ្ចិចខ្សាយអស់ព្រឹកព្រលឹមឡើងគាត់ក៏បានមកឈរជើងនៅទីតាំងដើមរបស់គាត់វិញគាត់បានប្រជុំគ្នាជាមួយនឹងកងទ័ពដទៃទៀត ប៉ុន្តែទឹកមុខរបស់គាត់មិនមានការរីកស្រស់បោះឡើយព្រោះគាត់គិតថាវានឹងអាចមកវាយយើងនៅពេលយប់ទៀត វេលាយប់ក៏មកដល់វុធីនៅតែម្នាក់ឯងនិងមើលផែនទី ស្រាប់តែរំពេចនោះក៏មានទាហានម្នាក់មកប្រាប់គាត់ថា ពួកខ្មាំងសត្រូវបានចូលមកទៀតហើយតើយើងគួរធ្វើយ៉ាងម៉េចវុធីបានក្រោកឈរហើយក៏ដើរចាក់ចេញពីទីនោះទៅ បញ្ជាកងទ័ពឲ្យទៅប្រចាំការនៅតាមតំបន់រៀងៗខ្លួន ដោយវុធីក៏បានទៅប្រចាំការនៅតំបន់របស់ខ្លួនផងដែរការច្បាំងនេះពិតជាមានភាពខ្លាំងក្លាលើសជាងមុនមែនព្រោះថាសត្រូវបានដឹងថាយើងមានសភាវុធធនធ្ងន់ជាច្រើនដែលទុកមកតតាំងជាមួយនឹងវាទើបសត្រូវបានបញ្ចេញនៅ F16 ទម្លាក់គ្រាប់មកពីលើថែមទៀតធ្វើឲ្យការវាយប្រហារលើកនេះខ្លាំងក្លាជាងរាល់ដងប៉ុន្តែវុធីនិងកងទ័ពដទៃទៀតដូរផ្ដាច់មិនរាថយឡើយស៊ូនៅតតាំងជាមួយនឹងពួកខ្មាំង មិនដកមួយជំហានណាសោះបាញ់លុះត្រាតែដល់ដំណាក់កាលចុងក្រោយ ការប្រយុទ្ធនេះប្រយុទ្ធរហូតទាល់តាទៀបភ្លឺក៏នៅតែមិនទាន់ឈប់ទៀតទីហ៊ានម្នាក់ម្នាក់មានការបាក់កម្លាំងជាពិសេសគឺវុធីដែលជាមេបញ្ជាការកងវេលសេនាតូចតែម្ដងគាត់បាញ់ទាំងទឹកមុខដ៏អង់អាចក្លាហាននិងមិនខ្លាចសត្រូវឡើយគាត់ក៏បានស្រែកប្រាប់ឲ្យចូល ចូលកុំខ្លាចវា បន្ទាប់មកទាហានទាំងអស់ក៏រត់សម្ដៅចូលទៅបាញ់សត្រូវដោយមិនខ្លាចអ្វីឡើយដោយពាក្យចាស់បានពោលថាមេឃភ្លៀងគង់តែមានមេឃស្រឡាក់ដែរថ្នាក់ដឹកនាំកម្ពុជាបានស្វែងរកនៅកិច្ចចរចាសន្តិភាពជូនមកដល់ប្រទេសវិញ ដែលបានសម្របសម្រួលឲ្យប្រទេសទាំងពីរឈប់បាញ់គ្នាជាធរមានធ្វើឲ្យធ្វើឲ្យវុធីធូរចិត្តមួយគ្រា បន្ទាប់ពីប្រទេសចាប់ផ្ដើមមានសន្តិភាពវិញវុធីបានត្រឡប់ទៅកាន់ផ្ទះសម្បែងវិញប៉ុន្តែនៅពេលដែលគាត់បានត្រឡប់ទៅផ្ទះវិញគាត់បានឃើញផ្ទះដែលធ្លាប់មានមនុស្សរស់នៅបែរជាស្ងាត់ឈឹងភូមិស្រុកដែលធ្លាប់តែមានមនុស្សអ៊ូអរបែបជាស្ងាត់សូន្យឈឹងគ្មានមនុស្សឡើយនៅពេលដែលគាត់បានដើរមកដល់ផ្ទះរបស់គាត់ហើយគាត់ក៏អង្គុយលើគ្រែទៅមើលវាលស្រែហើយគាត់ដកដង្ហើមធំ